នឹងការថែទាំមាន់ត្រៀមចេញនៅក្នុងចន្លោះការថែទាំមាន់ត្រៀមចេញតើយើងសម្រាប់ជើងប្រហែលថ្ងៃហើយក្នុងមួយសប្តាហ៍ដែលយើងចេញជុលហ្នឹងយើងត្រៀមអីខ្លះអញ្ចឹងជួយរាយរាប់ម្ដងមួយកលៈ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 ឲ្យអស់មកអេជំរាបសួរលោកគ្រូយ៉ោកមកឆ្លើយសំណួរបងប្អូននេះជាបន្តបន្ទាប់ទៀតពាក់ព័ន្ធជាមួយនឹងការថែទាំមាន់ត្រៀមចេញនៅក្នុងចន្លោះការថែទាំមាន់ត្រៀមចេញតើយើងសម្រាប់ជើងប្រហែលថ្ងៃហើយក្នុងមួយសប្តាហ៍ដែលយើងចេញជុលហ្នឹងយើងត្រៀមអីខ្លះអញ្ចឹងជួយរាយរាប់ម្ដងមួយកលៈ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 ឲ្យអស់មក វាធម្មតាធុងតែជាមួយមួយខុសផ្នែកពីគ្នា ខុសការថែទាំពីគ្នា ហ្នឹងហើយ បាទ យើងនិយាយចឹងហ្មងទៅដោយសារអីធុងខ្ញុំថែបែបធុងខ្ញុំ ណាឥឡូវនិយាយពីធុងមួយយ៉ោកអីមកបានហើយ ធុងខ្ញុំសម្រាប់តែមួយថ្ងៃទេណាប្រចាំ សម្រាប់តែនៅក្នុងម្លងពេលសម្រាប់មួយថ្ងៃហ្នឹងមុនមួយអាទិត្យមួយថ្ងៃធ្វើអីខ្លះឡាំឬក៏មិន ពើរយៈពើមុន5ថ្ងៃ ហឹម ត្រូវធ្វើការអីធម្មតាហ្នឹងហាថ្ងៃសីមេសីឈ្មោះសីទូន អត់ឡាំទេ យើងឡាំហើយហើយ ក្នុងរយៈពេលមួយអាទិត្យមានឡាំអត់ ឡាំថ្ងៃច័ន្ទថ្ងៃអាទិត្យយើងចេញទៅអត់ បាទ តែក្នុងថ្ងៃច័ន្ទហ្នឹងយើងឡាំហើយធ្វើចូលមៀតអត់ធ្វើអីទេ អត់ស៊ីសាច់ស៊ីអីទេ ស្អែកមិនឲ្យស៊ី ស្អែកបានឲ្យស៊ីអញ្ចឹងថ្ងៃដែលឡាំសម្រាប់ ថ្ងៃដែលឡាំហ្នឹងគឺខ្ញុំឲ្យហត់ប្រមន់បងអីចឹងចុះ អូខេ ហើយស្អែកឡើងមកយើងទិញជាអមថាត្រីឆ្ដោឬក៏តាមទូនាទីដែលខ្ញុំចង់ឲ្យហូបឬក៏ចង់ឲ្យស៊ី តាមទឹកលុយដែលខ្ញុំមានទិញ ត្រីស្ដោឬក៏ត្រីសាម៉ុនអីចឹងទៅ បើខ្ញុំមានលុយខ្ញុំទិញសាមុនអញ្ចឹងទៅខ្ញុំអត់លុយខ្ញុំទិញត្រីឆ្ដោទិញទាឲ្យហូបអញ្ចឹងណាណែ ទៀតហ៎ តែអត់សូវមានលុយមែន បងប្អូនខ្លះគាត់សម្រាប់2ថ្ងៃតែបើខ្ញុំសម្រាប់តែមួយថ្ងៃទេតែក្នុង2ថ្ងៃឲ្យរៀបចេញជុលថ្ងៃអាទិត្យចេញថ្ងៃសុក្រខ្ញុំសីមេ ថ្ងៃសុក្រសីមេថ្ងៃសៅរ៍សម្រាប់ ថ្ងៃសៅរ៍សម្រាប់ពេញមួយថ្ងៃហ្មង ដល់ឥឡូវយើងនិយាយខ្ញុំកាត់ថ្ងៃនេះបញ្យល់ណាថ្ងៃអាទិត្យយើងចេះថ្ងៃអាទិត្យយើងចេញមន់យើងត្រៀមថ្ងៃច័ន្ទទៅអត់យើងត្រៀមថ្ងៃច័ន្ទថ្ងៃច័ន្ទយើងឡាំថ្ងៃអង្គារយើងស៊ីសាច់ ស៊ីសាច់ អា3ថ្ងៃអា2ថ្ងៃក្រោយទៀតធ្វើការធម្មតា ធ្វើការសីមេស្អីទៅតាម ធ្វើការ ទូនាទីសាច់ល្អសាច់មិនត្រូវ សុកសីមេទៀត សីមេ សៅរ៍សម្រាប់អាទិត្យចេញ ហ្នឹងហើយ អូយល់ហើយយល់ហើយយល់ហើយចឹង នៅក្នុងថ្ងៃអាទិត្យហ្នឹងងាយថ្ងៃសៅរ៍យើងត្រូវឲ្យបើអីបើតិចជួយទៅប្រមន់ ពងមន់ហ្នឹងណាអូខេជុំលុយទៅចុះអាពេលហ្នឹងថ្ងៃសៅរ៍មានគ្រប់មុងគ្រប់អីត្រៀមអត់ទេ គេគ្របខ្ញុំអត់គ្របទេ អាហ្នឹងដើម្បីកុំឲ្យប៉ះពាល់ដល់បរិយាកាស បិទតធុងចាក់សោបានកុំឲ្យចេញចូល អូខេកុំឲ្យដើរចុះដើរឡើងចឹងណាអើមន់កតតមន់កតតអីចឹងទៅ បើកចំហចោលធម្មតា តែបើតាមយោបល់ខ្ញុំគិតថាអត់គ្រប់ល្អដោយសារអី ជួយអាច ពេលដែលយើងគ្រប់នៅក្នុងហ្នឹងវាអាចវាហប់វាស្អុយវាតប់ប្រមល់វាមានអារម្មណ៍ថាមនុស្សហៅ fresh ដល់អញ្ចឹងទៅវាប៉ះពាល់អារម្មណ៍វាអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនទាំងអស់មិនបាច់ stress មិនបាច់ចាំបាច់គ្រប់មុងទេចេញជុលនឹងដាក់នៅក្នុងស៊ុមធម្មតាគ្រាន់តែយើងសម្រាប់ជើងនៅក្នុងទ្រុងធំបើកហាលធម្មតាកុំឲ្យតែមនុស្សដើរកាត់ច្រើនទៅបានទេ បើកហាលមើលតាមមេឃដែរ បើមេឃក្តៅ ជាបិទចោលទៅ មេឃក្តៅបើក បើក មេឃជាក់បិទហ៎ បិទ លុយខ្ញុំមានតេលេបិទដែរ ចុចតែមួយបិទទាំងអស់ អូខេ បិទទាំងពូទៀត បិទទាំងពូទៀតទេអញ្ចឹងមួយរយៈនេះអត់មានលុយទិញត្រីសាមុនទេត្រីឆ្ដោបានទេ មិញពងទាស្ងោ មិនយើងទាស្ងោហ៎ មិញពងទាស្ងោ ចាឥឡូវយើងចាំបើថាឈ្នះជើងក្រោយយើងទិញសាមុនឲ្យបងប្អូនយើងមើលទៀតអូខេបងប្អូនទាំងអស់គ្នាតោះ។